不是啊。 ខ្ចាត់ខារីសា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 ខារី
បាយពីអីបាយមុខគឺតែអីខ្ញុំថាអត់ម៉ាត់ឡាម៉ាត់តែលេងខ្លាំងណាស់តែវ៉ាញ់នេះធម្មតាបើមាត់ក្បាច់បាក់ឲ្យវាមិនដែរវាជួសជុលវិញយ៉ាងនេះកែវនេះហើយទោះបីត្រូវគ្នាក៏វាមិនគុំគួនគាត់តែជឿលក្ខណ៍បាញ់ពីត្រឹមត្រូវយើងណាចិត្តទេខ្ញុំនិយាយថាបើសិនសាច់ហ្នឹងមកអញ្ចឹងប្រកបលឿនហ្នឹងក៏បានចឹងហើយហៅវូគេជិះមិនតិនពីហ្នឹងនេះកន្លែងវាចង់ងប់នៅម្លឹងវាដបងវាយដើមបាមែនយកដបងធម្មតាដបងបីឆ្កែទេរបស់តិនពីហ្នឹងបងកន្លែងនោះកន្លែងបងហ្នឹងតាដល់ពូលហ្នឹងអាបងមានដល់បនស្គីបនគ្រីស្មាយបនស្អីទេសងសាស្រីសងកណ្ដោពេលបងសងពេកសងយកពេលនោះវាអត់ឲ្យវាខឹងវាបីជើងបណ្ណយបីជើងជើងជើងជុំឲ្យបីជើងជុំអាតែកបោយសងតែវាទីហ្នឹងវាខែដាទេទៅសុំវីដេអូគេចង់សប្រាយហ៎នេះណានេះវាខឹងវាបីបីជើងជុំ8លាន់ដល់គុកនៅប៉ារីគុកបីជើងជុំមិនធម្មតាណាលោកវាគ្រាន់តែជាអារម្មណ៍មកផ្លែផ្លែថាខោកន្លែងហូតក្នុងកន្លែងចាប់បានកណ្ដោហ៎No. Yo. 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 Yo.អ្ហ៎តាសើពុំមានទេយកអូហ្នឹងហើយចុះឯងនិយាយហ្នឹងតាមកយកអានោះវាមិនដឹងថាអូបងនិយាយថាយាយទៀតអញ្ចឹងលោកអកអើយពេលគេជុំគ្នាមកទុកទូកាត់អីគេបាញ់ទៅពូវិធីឯងគេបាញ់ទៅទៀតទៀតមកទៀតមកទៀតសំមកចាសសំរៀនអត់ស្រួលពេលគេប្រជុំស្ដាប់គ្រប់គ្នាអើបងនិយាយអីបើគេអីក៏មិនត្រឡប់គេប្រឡប់ទៅធ្វើគូចែកកដាឲ្យអានោះផលថាយកលុយឲ្យអ្នកគ្រូ500ហើយដល់ដើមដែរយកនំហើយយកទឹកសុទ្ធបន្តុកណាយកលុយឲ្យអ្នកគ្រូយកកដាគេមិនយកលុយណាវាសាយមកស្មាត់ក្លាក់មិនអមទៀតឡើង present ហើយក្រុមនេះឡើងហើយឡើងហើយមកវិញមកវិញអានោះទៅមកដល់ឥឡូវដល់ក្រុមយើងហើយឡើងទៅចាំគាត់ទៅណាខ្ចាច់យល់សាយវិញទៅណានិយាយរៀនអង្គរទៀតឡូយមកគ្នានោះអេពីដែរ